សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី15ខែមិថុនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំមានគម្រោងធ្វើជាម្ចាស់ផ្ទះរៀបចំសន្និសីទកំពូលនៅខែមេសាជាមួយប្រធានាធិបតីចិនកងទ័ពអ៊ីរ៉ាក់រុលទៅមុខដើម្បីកាន់កាប់ទីក្រុងមូស៊ុលពីក្រុមរដ្ឋអ៊ីស្លាមមកវិញធនាគារសហរដ្ឋអាមេរិកត្រូវគេរំពឹងនឹងដំឡើងអត្រាការប្រាក់នៅថ្ងៃពុធនេះនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរីករាយអំពីទស្សនៈផ្សេងគ្នាទៅលើខ្សែភាពយន្តថ្មីរបស់លោកស្រី Angelina Jolie មានឥទ្ធិពលដល់ភាសាខ្មែរនិងសេចក្តីរីករាយអំពីការព្រួយបារម្ភពីភាពក្រីក្រនៅក្នុងសហរដ្ឋអាមេរិកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរីករាយទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំមានគម្រោងធ្វើជាម្ចាស់ផ្ទះរៀបចំទទួលប្រធានាធិបតីចិនស៊ីជីងពីងដើម្បីចូលរួមសន្និសីទកំពូលរយៈពេល2ថ្ងៃនៅសេតវិមានសំទុះនៅវិមានរបស់លោកនៅក្នុងរដ្ឋផ្លរីដានៅតាមបណ្ដោយឆ្នេរមហាសមុទ្រអាត្លង់តិកដែលជាជំនួបលើកទី1រវាងមេដឹកនាំពិភពលោកទាំងពីរនេះទាំងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងរដ្ឋាភិបាលក្រុងប៉េកាំងបានបញ្ជាក់ពីសន្និសីទកំពូលនៅឯកេហដ្ឋានម៉ាអាឡាហ្គោរបស់ប្រធានាធិបតីត្រាំនោះទេក៏ប៉ុន្តែបណ្ដាញរាយការណ៍របស់សហរដ្ឋអាមេរិកបានរាយការណ៍ថាជំនួបរវាងមេដឹកនាំទាំងពីរដែលមានសេដ្ឋកិច្ចធំជាងគេបង្អស់ក្នុងពិភពលោកនោះបានត្រូវគ្រោងធ្វើឡើងពីថ្ងៃទី6ដល់ថ្ងៃទី7ខែសំទុះពីថ្ងៃទី6ដល់ថ្ងៃទី7ខែមេសារបាយការណ៍បានប្រាប់ឲ្យដឹងទៀតថាលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson ត្រូវគេរំពឹងនឹងបញ្ចប់គម្រោងសម្រាប់ជំនួបរវាងប្រធានាធិបតីត្រាំនិងប្រធានាធិបតីចិនស៊ីជីងពីងនៅពេលដែលលោកបំពេញទស្សនកិច្ចនៅទីក្រុងប៉េកាំងនៅចុងសប្តាហ៍នេះក្រសួងការបរទេសចិនបានប្រាប់ឲ្យដឹងការពិធីអង្គារថាប្រទេសទាំងពីរមានការប្រស័យតាក់ទងគ្នាដល់ចិត្តស្និទ្ធអំពីការផ្លាស់ប្តូររវាងមេដឹកនាំទាំងពីរលោកសនស្ប៉ៃសឺអ្នកនាំពាក្យសេតាវិមានបាននិយាយកាលថ្ងៃច័ន្ទថាប្រធានាធិបតីត្រាំនិងប្រធានាធិបតីចិនស៊ីជីងពីងនឹងពិភាក្សាការគម្រាមកំហែងបណ្ដាលមកពីកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងហើយនឹងការសាកល្បងកំជួយមីស៊ីលនិងបញ្ហាផ្សេងផ្សេងទៀតលោកប្រធានាធិបតីត្រាំជារឿយៗបានអំពាវនាវដល់ប្រទេសចិនឲ្យទប់សកម្មភាពដ៏កឃ្លានរបស់កូរ៉េខាងជើងដោយចង្អុលបង្ហាញពីឥទ្ធិពលរបស់រដ្ឋាភិបាលក្រុងប៉េកាំងលើរបបមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនសហរដ្ឋអាមេរិកក៏បានសម្ដែងនូវការជំទាស់ប្រឆាំងរបស់ខ្លួនដល់ការបង្កើតកោះសិបនិមិត្តរបស់រដ្ឋាភិបាលក្រុងប៉េកាំងនៅសមុទ្រចិនខាងត្បូងដែលជារឿយៗបានបញ្ជូននាវាចម្បាំងរបស់ខ្លួននៅក្នុងផ្ទៃទឹកជិតប្រជុំកោះទាំងនោះដែលជាការបង្ហាញនូវកម្លាំងនៅក្នុងតំបន់កងទ័ពអ៊ីរ៉ាក់កំពុងប្រយុទ្ធដើម្បីត្រួតត្រាស្ពានមួយកន្លែងដែលឆ្លងកាត់ទន្លេទីក្រីសនៅក្នុងទីក្រុងមូស៊ូលនៅពេលដែលជនស៊ីវិលបន្តរត់គេចខ្លួនពីផ្នែកខាងលិចនៃទីក្រុងនោះការកាន់កាប់ស្ពានដែលភ្ជាប់សង្កាត់អូស៊ីទីរបស់ទីក្រុងមូស៊ូលជាផ្នែកមួយដែលផ្ដល់ឲ្យកងទ័ពអ៊ីរ៉ាក់ត្រួតត្រាស្ពាន3នៃចំណោមស្ពាន5ដែលឆ្លងកាត់ទន្លេទីក្រីសនោះកងទ័ពអ៊ីរ៉ាក់បានចាប់ផ្តើមយុទ្ធនាការដើម្បីដណ្តើមទីក្រុងមូស៊ូលពីក្រុមរដ្ឋអ៊ីស្លាមមកវិញនៅខែតុលាពួកគេបានកាន់កាប់ផ្នែកខាងកើតនៃទីក្រុងនោះមកវិញមុនពេលចាប់ផ្តើមកិច្ចប្រតិបត្តិការនៅថ្ងៃទី9ខែកុម្ភៈដើម្បីកាន់កាប់ទីក្រុងមូស៊ូលភាគខាងលិចដែលមានពលរដ្ឋរស់នៅដាច់ច្រើននោះមកវិញនៅពេលដែលមានការបាញ់ផ្ទក់និងការបាញ់ប្រហារចរន្តជនភៀសខ្លួនកំពុងរត់គេចចេញពីសង្កាត់នានានៅភាគខាងលិចដើម្បីចូលរួមជាមួយមនុស្ស 80,000 នាក់ដែលបានចាក់ចែងចាប់តាមពីការប្រយុទ្ធដើម្បីដណ្ដើមយកតំបន់នោះមកវិញដែលបានចាប់ផ្ដើមការពីខែមុនកងទ័ពអ៊ីរ៉ាក់បានផ្ដាច់ទីក្រុងមូស៊ុលចេញពីផ្នែកនានានៃទឹកដីដែលទួតត្រាដោយក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអ៊ីរ៉ាក់និងប្រទេសស៊ីរីយោងតាមអង្គការអន្តរជាតិប្រវេសអន្តរជាតិបានប្រាប់ឲ្យដឹងថាជនស៊ីវិលប្រហែល600,000នាក់ស្ថិតនៅក្រោមការទួតត្រា
របស់ពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងតំបន់នៃទីក្រុងមូស៊ូលអង្គការនោះបានប្រាប់ឲ្យដឹងទៀតថាការប្រយុទ្ធនៅក្នុងតំបន់នៃទីក្រុងមូស៊ូលបានធ្វើឲ្យមនុស្សជិត 2សែន40000នាក់គ្មានទីកន្លែងរស់នៅពួកអ្នកវិភាគជាច្រើនបានព្យាករថាធនាគារកណ្ដាលសហរដ្ឋអាមេរិកនិងដំឡើងអត្រាការប្រាក់បន្តិចនៅថ្ងៃពុធនេះនៅពេលដែលសេដ្ឋកិច្ចហើយនិងអតិផរណាបានកើនឡើងបន្តិច មេដឹកនាំនៃធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងជួបជុំគ្នានៅក្នុងរដ្ឋធានីវ៉ាស៊ីនតោននៅថ្ងៃពុធនេះដើម្បីជជែកដេញដោលគោលនយោបាយអត្រាការប្រាក់ពួកអ្នកជំនាញនៅសេវាកម្មវិនិយោគទុនមូឌីបាននិយាយថាធនាគារសហព័ន្ធសហរដ្ឋអាមេរិកនឹងដំឡើងអត្រាការប្រាក់សូន្យកណ្ដាលសញ្ញា 25%ហើយព្យាករពីការបង្កើនអត្រាការប្រាក់ប្រហាក់ប្រហែលគ្នានេះនៅចុងឆ្នាំនេះមូឌីបានប្រាប់ឲ្យដឹងទៀតថាទោះបីមានការបង្កើនអត្រាការប្រាក់ក៏ដោយអត្រាការប្រាក់នោះនៅតែទាបដើម្បីជំរុញឲ្យសេដ្ឋកិច្ចរីកលូតលាស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកបានបញ្ចុះអត្រាការប្រាក់យ៉ាងខ្លាំងគឺជិត 0ក្នុងអំឡុងពេលនៃការមិនរីកចម្រើនសេដ្ឋកិច្ចដើម្បីធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនហើយនឹងប្រយុទ្ធការមិនមានការងារធ្វ
ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងព្រះរាជទៀតរងមហាម៉ាត់ប៊ីនសាល់មែននៃប្រទេសអារ៉ាប៊ីសាអូឌីតបានជួបគ្នាកាលពីថ្ងៃអង្គារនៅសេតាវីមានដើម្បីពិភាក្សាអ្វីដែលទីភ្នាក់ងារព័ត៌មានសាអូឌីអារ៉ាប៊ីបានហៅថាជាការពង្រឹងទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរហើយនឹងបញ្ហាផ្ដល់ផលប្រយោជន៍រួមក្នុងតំបន់នេះជាដំណើរទស្សនកិច្ចកម្រិតខ្ពស់បំផុតទៅកាន់រដ្ឋធានីវ៉ាស៊ីនតោន ដោយសមាជិករាជវង្សានវងរបស់អារ៉ាប៊ីសាអូឌីតចាប់តាំងពីប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតប្រធានាធិបតីនៅខែវិច្ឆិកាមកសេតាវីមានមិនបានផ្ដល់សេចក្តីលម្អិតពីចំនួននោះទេក៏ប៉ុន្តែបញ្ហាសំខាន់ៗទំនងជាត្រូវបានពិភាក្សារួមមានតម្លៃធម្មពលសកលលោកនិងចំនួននៅក្នុងប្រទេសអ៊ីរ៉ាក់សេរីលីប៊ីនិងប្រទេសយេម៉ែន ដែលនៅទីនោះកងកម្លាំងចម្រុះដែលដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកទៅលើពូអ៊ូទីមនិកាយស៊ីអ៊ីតដែលគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់អរិយាពេជិតពីឆ្នាំអស់លោកអ្នកនាងកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ.voanews.com ខណៈពេលដែលភាពយន្តរឿងមុនដំបងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំជាភាសាខ្មែរដឹកនាំដោយអ្នកស្រីអេនជេលីណាជូលីនិងចាក់បញ្ចាំងជាផ្លូវការក្នុងបណ្ដាញទូរទស្សន៍តាមអ៊ីនធឺណិត Netflix ដល់ពេញនិយមរបស់សហរដ្ឋអាមេរិកនៅចុងឆ្នាំ2017ខាងមុខកម្ពុជាយល់ថាវាជាសញ្ញាណល្អក្នុងការផ្សព្វផ្សាយអំពីភាសារបស់ខ្លួនទៅឆាកអន្តរជាតិអ្នកជំនាញភាសាវិទ្យានិងអក្សរសាស្ត្រយល់ថាកម្ពុជាត្រូវធ្វើកិច្ចការជាច្រើនទៀតលើវិស័យភាសានិងអក្សរសាស្ត្រជាតិ ដើម្បីអាចទាក់ទាញផលប្រយោជន៍ពីភាពយន្តមួយនេះកញ្ញាខាន់សុគមនុនៃ VOA រីការិយានីពីរាជធានីភ្នំពេញដោយតទៅនេះជាសម្រេចទួញសោករបស់តួអង្គឯកជាក្មេងស្រីដែលប្រត់ឪពុកក្នុងសម័យខ្មែរក្រហម ក្នុងភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំដឹកនាំដោយតារាសម្ដែងហូលីវូដអ្នកស្រីអេនជេលីណាជូលីប្រជាជនខ្មែរជាង 4,000 នាក់បានទស្សនាខ្សែភាពយន្តនេះជាលើកដំបូងដែលសម្ពោធនៅពហុកីឡាឋានជាតិអូឡាំពិកក្នុងទីក្រុងភ្នំពេញនិងជាច្រើនពាន់នាក់ទៀតនៅឯខេត្តបាត់ដំបងនិងខេត្តសៀមរាបកាលពីចុងខែកុម្ភៈកន្លងទៅ ពួកគេបានមើលរឿងរ៉ាវទាក់ទងនឹងប្រវត្តិសាស្ត្រជាតិខ្លួនដោយស្ដាប់សំឡេងសន្ទនាក្នុងរឿងដែលផលិតដោយអ្នកដឹកនាំជនជាតិអាមេរិកកាំងជាភាសាជាតិពេលកំពុងទស្សនាក្នុងវីដេអូឆ្លងឆ្លើយទៅកាន់សារព័ត៌មានអន្តរជាតិមួយអ្នកស្រីអេនជេលីណាជូលីឲ្យដឹងថាអ្នកស្រីមានមោទនភាពលើការតស៊ូរបស់ប្រជាជនខ្មែរដែលឆ្លងកាត់សម័យខ្មែរក្រហមហើយអ្នកស្រីចង់បង្ហាញទៅលើសកលលោកពីអ្វីដែលបានកើតឡើងនៅក្នុងប្រទេសកម្ព
មួយរូបនេះផលិតរឿងខ្នាតធំដែលនឹងត្រូវចាក់បញ្ចាំងនៅឆាកអ
ជាភាសាខ្មែរខណៈពេលដែលយុវជនខ្មែរជាច្រើនប្រើប្រាស់ភាសាអង់គ្លេសដើម្បីធ្វើការទំនាក់ទំនងប្រចាំថ្ងៃនិងមើលខ្សែភាពយន្តជាភាសាបរទេស ភាពយន្តថ្មីនេះលាតត្រដាងអំពីសាច់រឿងមួយជ្រុងទៀតនៃប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យតាមការមើលឃើញដោយក្រសែភ្នែកកុមារភាពរបស់អ្នកស្រីអ៊ុងលឿងដែលជាអ្នកនិពន្ធខ្មែរនិងចាក់បញ្ចាំងនៅលើឆាកអន្តរជាតិនៅចុងឆ្នាំ2017តាមរយៈ Netflix ជាបណ្ដាញទូរទស្សន៍អ៊ីនធឺណិតដ៏ពេញនិយមរបស់សហរដ្ឋអាមេរិកនេះជាមោទនភាពមួយរបស់ប្រជាជនខ្មែរដែលរឿងរ៉ាវរបស់ពួកគេនឹងត្រូវបានឮនិងឃើញដោយប្រជាជននៅក្នុងផ្នែកផ្សេងមួយទៀតនៃសកលលោកដែលគេមិនសូវឮនិងមិនដែលឮអំពីកម្ពុជានិងភាសាខ្មែរទោះនេះជាដំណឹងដ៏ល្អមួយសម្រាប់ប្រជាជនកម្ពុជាក៏ដោយអ្នកជំនាញផ្នែកអក្សរសាស្ត្រខ្មែរយល់ឃើញខុសគ្នាក្នុងការងារអភិរក្សនិងការអភិវឌ្ឍវិស័យអក្សរសា
ពីភាសាការងារជាមួយក្រុមរបស់លោកលោកប្រាប់ មយ៉ាងទៀតលោកថាការមិនចាប់អារម្មណ៍នេះប្រហែលជាមកពីពួកគេយល់ឃើញថាមុខវិជ្ជាភាសាខ្មែរនេះគឺតម្រូវឲ្យអ្នកសិក្សារៀនតែត្រឹមសរសេរអក្សរខ្មែរឲ្យបានត្រឹមត្រូវតាមក្បួនច្បាប់ប៉ុណ្ណោះលោកបានប្រាប់ VOA ថា ភាសាខ្មែរនៅមានបញ្ហាមួយចំនួនជាច្រើនដែលយើងជាអ្នកសិក្សាត្រូវដោះស្រាយខ្ញុំបំផុតគឺថាជាការរក្សានៅអត្តសញ្ញាណវប្បធម៌ខ្មែរព្រោះអីវាងាយស្រួលនឹងបាត់បង់នៅថ្ងៃណាមួយជាមិនខានបើយើងមិនជួយជ្រោមជ្រែងជួយគ្រប់គ្រងនៅបញ្ហាសោះសាយទេបញ្ញាសំដែងក្តីបារម្ភលើការប្រើប្រាស់អក្សរខ្មែរមិនត្រូវតាមក្បួនខ្នាតតាមបណ្ដាញទំនាក់ទំនងសង្គមដែលកំពុងមានប្រជាប្រិយភាពនៅកម្ពុជាដូចជា Facebook ឥឡូវសូមបញ្ជាក់ថាគេផ្សេងជាអក្សរអង់គ្លេសត្រាប់សូខ្មែរវិញដល់ពេលយូរយូរទៅវាបាត់អាអក្ខរក្រមច្បាប់ដើមយូរយូរទៅវាលៀងសូយូរយូរទៅវាត្រូវការទៅជារឿងសរសេរខុសអត់ដឹងអស្គាល់ពីពាក្យអស្គាល់ពីប្រភេទអក្ខរហ្នឹងទៅសេះរបៀបម៉េចជំរួតជើងឬក៏មិនជំរួតជើងយ៉ាងណាយ៉ាងណាគឺយើងលេងស្គាល់តែម្ដងយើងគឺបញ្ហាមួយដែលធ្វើថ្ងៃអនាគតយើងលេងប្រើប្រាស់អាច្បាប់ដើមគឺថាយើងប្រើប្រាស់តែអាកប់
ពីរដ្ឋាភិបាលលើការបង្រៀនមុខវិជ្ជាភាសាខ្មែរបានឲ្យដឹងថាសិស្សវិទ្យាល័យភាគច្រើនមានទំនោរទៅរកមុខវិជ្ជាជំនាញវិជ្ជាសាស្ត្រពិតស្របតាមគោលនយោបាយអប់រំផ្ដោតទៅលើវិជ្ជាសាស្ត្របច្ចេកទេសវិស្វកម្មនិងគណិតវិទ្យាឬហៅថា STEM ជាយ៉ាងណាក៏ដោយលោកថាបញ្ហាចោតនោះគឺការសិក្សាភាសាខ្មែរឲ្យបានត្រូវតាមក្បួនខ្នាតហើយមហាជនទូទៅឲ្យតម្លៃទាបទៅលើមុខវិជ្ជាអក្សរសាស្ត្រខ្មែរបើប្រៀបធៀបនឹងមុខវិជ្ជាដទៃទៀតការប្រើប្រាស់ភាសាខ្មែរយើងប្រហែលជានៅមានរន្តរភាពរហូតមិនចេះត្រឹមដល់ឬ25ឆ្នាំទៀតទេយើងអាចរាប់រយឆ្នាំទៀតក៏វានៅតែការប្រើប្រាស់នៅក្នុងសង្គមខ្មែរគឺនៅតែប្រើប្រាស់ភាសាខ្មែរនិងអក្សរសាស្ត្រខ
ហើយជាភាសាមួយក្នុងតំបន់អូស្ត្រាលីដែលមានប្រជាជនប្រើប្រាស់ចំនួន20លាននាក់ទូទាំងសកលលោកលោកសុកសោតអ្នកជំនាញផ្នែកភាសាវិទ្យាបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតពីសាកលវិទ្យាល័យវីកតូរីយ៉ានៃប្រទេសអូស្ត្រាលីមកឃើញពីភាពវិជ្ជមានរបស់ភាសាខ្មែរនៅពេលអនាគតលោកថាអ្នកស្រាវជ្រាវផ្នែកភាសាវិទ្យាកាន់តែច្រើនចាប់អារម្មណ៍នឹងងាកមកសិក្សាស្រាវជ្រាវភាសាខ្មែរបន្ថែមទៀត ហើយនៅក្នុងការសរសេរសរសៃផ្សេងៗហ្នឹងក៏មានការយកចិត្តទុកដាក់ទៅលើការប្រើប្រាស់អក្សរប្រទេសយុវជនត្រូវហើយនៅក្នុងចំណោមអ្នកសិក្សានៅក្នុងចំណោមអ្នកសិក្សាជឿនក៏ចេះដែរក៏ឃើញថាមានការខកខលងាកមកប្រើភាសាជាតិយកចិត្តទុកដាក់ទោះបីជាមិនទាន់បានចេញផលច្រើនក៏ដោយក៏ក្នុងចំណោមការគិតគូរដែលដូចខ្ញុំនៅក្នុងក្រុមអ្នកសិក្សាជឿនដែរហ្នឹងខ្ញុំក៏និយាយថាមានការគិតគូរងាកមកផ្សព្វផ្សាយជាភាសាជាតិហ្នឹងមកធ
ដោយសារការវិវត្តនៃបច្ចេកវិទ្យាខ្លាំងនោះទេលោកថាបច្ចេកវិទ្យាបច្ចុប្បន្នមានតួនាទីយ៉ាងសំខាន់ក្នុងការពង្រីកវិសាលភាពនៃការប្រើប្រាស់និងការផ្សព្វផ្សាយការវិវត្តនិងថែរក្សាអក្សរសាស្ត្រខ្មែរដែលជាភាសាជាតិលោកថាការលើកទឹកចិត្តឲ្យស្រឡាញ់អក្សរសាស្ត្រកាន់តែខ្លាំងគឺជាការចាំបាច់ ការប្រកួតប្រជែងគ្រាធ្វើឲ្យទីការទៅប្រឡំលោកការទៅសេកំណាប់អីនឹងគួរតែវិញព្រោះកណាប្រឡំលោកនឹងកំណាប់ត្រូវបានគេយកមកឆ្នៃឡើងវិញការរីករាយនៃពាក្យប្រើកដោយគឺនឹងមានសន្ទុះលើកឡើងវិញច្រើនដូចនេះលោកចាន់សំណប់ប្រធានក្រុមប្រឹក្សាជាតិភាសាខ្មែរនៃទីស្តីការគណៈរដ្ឋមន្ត្រីបានប្រាប់ VOA ថាភាសាខ្មែរស្ថិតនៅក្នុងស្ថានភាពល្អប្រសើរបើទោះជាកន្លងមកមានការជជែកពិភាក្សាជាច្រើនអំពីការធ្លាក់ចុះនៃភាសាជាតិនេះក៏ដោយ លោកបញ្ជាក់ថាបើទោះជាប្រជាជនទូទៅប្រើប្រាស់ភាសាខ្មែរឆ្គងឆ្គងជារឿយៗវាមិនមែនជាបញ្ហាចម្បងនោះទេលោកថាប្រទេសដទៃទៀតនៅលើពិភពលោកសុទ្ធតែជួបបញ្ហាបែបនេះដូចគ្នាលោកបន្តថានៅពេលដែលកំហុសខុសឆ្គងនៃការប្រើប្រាស់ភាសាខ្មែរកើតឡើងក្នុងឯកសារផ្លូវការនោះទើបជាបញ្ហាធ្ងន់ធ្ងរ លោកបានថ្លែងប្រាប់VOAបន្តទៀតថារដ្ឋាភិបាលក្រុងនឹងធ្វើបច្ចុប្បន្នភាពវចនានុក្រមជាតិមួយដើម្បីជាប្រយោជន៍ដល់សុខុមាលភាពនៃភាសាជាតិព្រមទាំងបង្កើតក្រុមការងារថ្មីដើម្បីរៀបរៀងសៀវភៅវេយ្យាករណ៍និងសំណងប្រយោគខ្មែរផងលោកថាក្រុមការងារទាំងនោះនឹងផ្ទៀងផ្ទាត់ឡើងវិញនៅឯកសារផ្លូវការដើម្បីកាត់បន្ថយអក្ខរាវិរុទ្ធនិងប្រយោគដែលខុសជាដើមបើតាមលោកច័ន្ទសំណប់ការធ្វើបច្ចុប្បន្នភាពវចនានុក្រមជាតិថ្មី
ៅពាក្យថ្មីថ្មីអញ្ចឹងពីពេលនោះបានថាភាសាយើងកាន់តែរុងរឿងហើយផ្នែកអក្សរវិរុទ្ធយើងនឹងដោះស្រាយបានណាអំណេទាំងឡាយយើងនឹងមានឯកភាពនៅក្នុងប្រជាជាតិយើងទាំងមូលទៅពេលនោះខ្ញុំថានៅពេលដែលយើងមានឯកសារជាគោលនៅក្នុងការអនុវត្តខ្ញុំជឿជាក់ថាគាត់ថាយើងចាប់ផ្ដើមឲ្យអនុវត្តនៅអ្វីដែលយើងមានខ្ញុំថានឹងឯកភាពជាតិកើតមាន 100% ហើយលោកច័ន្ទសម្រាប់យល់ថាខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំដែលត្រូវបានផលិតជាភាសាខ្មែរនេះនឹងជួយលើកតម្កើងភាសាខ្មែរនៅលើឆាកអន្តរជាតិហើយភាសាខ្មែរអាចនឹងត្រូវបានគេប្រើប្រាស់នៅក្នុងខ្សែភាពយន្ត Hollywood ដទៃទៀតនាពេលខាងមុខផងដែរសាស្ត្រាចារ្យ Thierry Yamada ជាប្រធានដេប៉ាតឺម៉ង់សិក្សាអាស៊ីនៃសាកលវិទ្យាល័យឡុងបិចសហរដ្ឋអាមេរិកដែលធ្លាប់ចុះកម្មសិក្សានិងស្រាវជ្រាវអំពីអក្សរសាស្ត្រនិងអក្សរសិល្ប៍ខ្មែរក្នុងកំឡុងឆ្នាំ2002បានប្រាប់ VOA ថាកម្ពុជានៅខ្វះការឲ្យតម្លៃចំពោះការសរសេរបែបច្នៃប្រឌិតដែលជួយជំរុញឲ្យអ្នកនិពន្ធកាន់តែបែកគំនិតក្នុងការសរសេរឲ្យកាន់តែប្រសើរឡើងអ្នកស្រីបានសរសេរនៅក្នុងសារអេឡិចត្រូនិកថានៅតាមសាលារដ្ឋការសរសេរភាសាខ្មែរឲ្យបានត្រឹមត្រូវដែលកត់ទាំងសរសេរពាក្យឲ្យបានច្បាស់ឃ្លាប្រយោគល្អនឹងការពិពណ៌នាសាច់រឿងឲ្យមានឃ្លាឃ្លោងតាក់ទាញនៅមិនទាន់ជាអតិភិបក្នុងការសិក្សានៅឡើយទេក្រៅអំពីការរៀនត្រឹមតែឲ្យប្រឡងជាប់អ្នកស្រីថារិយាមាដាធ្លាប់រៀបចំសមាគមអសរសិល្ប៍នូហាចថ្លែងប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកទៀតថាការគាំទ្រអ្នកនិពន្ធវ័យក្មេងក្នុងការបោះពុម្ពស្នាដៃរបស់ពួកគេក៏ជាយន្តការសំខាន់មួយដើម្បីលើកកម្ពស់ភាសាជាតិនេះផងដែរលោកស្រីសសេរបន្តទៀតថាបើសិនជារាជរដ្ឋាភិបាលពិតជាចង់គាំទ្រភាសានិងអក្សរសាស្ត្រខ្មែរមែននោះពួកគេគួរតែបង្កើតនូវការគាំទ្រការបោះពុម្ពផ្សាយដល់អ្នកនិពន្ធវ័យក្មេងលោកស្រីលើកឡើងថាការបញ្ចាំងខ្សែភាពយន្តមុនដំបូងគេសម្រាប់ប៉ារបស់ខ្ញុំតែមួយមុខនេះมันគ្រប់គ្រាន់ក្នុងការលើកកម្ពស់ភាសានិងអក្សរសាស្ត្រខ្មែរនោះទេនៅក្នុងសារអេឡិចត្រូនិកអ្នកស្រីបញ្ជាក់ទៀតថាខ្សែភាពយន្តនោះមិនមែនជាសៀវភៅដែលអាចឲ្យគេអង្គុយអានដោយផ្ចិតផ្ចង់នោះទេរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំខាន់សុគមនោ VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងប៉ូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកប៉ូជីនបាទអរគុណវឌ្ឍនាព្យុះរដូវរងាដ៏ខ្លាំងនិងចុងក្រោយមួយបានបាក់បោកនៅផ្នែកអេសាននៃសហរដ្ឋអាមេរិកដោយការព្យាករណ៍បានប្រាប់ឲ្យដឹងថាមានការធ្លាក់ទឹកកកប្រហែល60សង់ទីម៉ែត្រនៅក្នុងតំបន់ខ្លះការព្រមានពីព្យុះនេះបានទៅចុះផ្សាយនៅក្នុងរដ្ឋមួយចំនួនដូចជារដ្ឋញូវយ៉កផេនស៊ីវ៉ានីញូវជឺស៊ីហើយនិងរដ្ឋខណេទីកេតហើយសាលារៀនជាច្រើនបានបិទទ្វារនៅពេលដែលព្យុះបានបាក់បោកនៅក្នុងតំបន់ហើយពួកមន្ត្រីនៅក្នុងតំបន់ខ្លះបានព្រមានអ្នកស្រុកកុំឲ្យធ្វើដំណើរទៅតាមផ្លូវ
ព្យុះបានធ្វើដាច់ចរន្តអគ្គិសនីហើយនឹងបង្អាក់ធ្វើការដំណើរហើយនឹងបង្អាក់ការធ្វើដំណើរយ៉ាងខ្លាំងនៅក្នុងតំបន់ឆ្នេរសមុទ្រខាងកើតយ៉ាងណាក៏ដោយព្យុះមានសភាពខ្សោយនៅក្នុងទីក្រុងហ្វីឡាដែលហ្វីហើយព្យុះទឹកកកដល់ក្រក្រីបំផុតនៅក្នុងទីក្រុងញូវយ៉កការភ័យខ្លាចកំពុងកើនឡើងយ៉ាងខ្លាំងនៅក្នុងតំបន់ភ្នំស៊ីនចាននៃប្រទេសអ៊ីរ៉ាក់ដែលនឹងខ្លាយជាជនលោះមួយនៅក្នុងតំបន់ជនលោះ
ាតិភាគតិចខឺតផឺសមេកានៃគណៈបកប្រជាធិបតេយ្យអ៊ីរ៉ាក់ឃើឌីស្ថាន KDP និងកងកម្លាំងដែលគ្រប់គ្រងដោយគណៈបកពលករឃើសម៉ាស៊ូតម៉ាហ្សានីប្រធានាធិបតីអ៊ីរ៉ាក់ឃើតបានអំពាវនាវឲ្យដកកងកម្លាំង PKK ចេញដែលត្រូវបានសហគមន៍អន្តរជាតិជាច្រើនចាត់ទុកថាជាអង្គការភេរវកម្មបុគ្គលិក7នាក់របស់អង្គការសប្បុរសធម៌ Samaritan Purse ដែលមានទីតាំងនៅក្នុងសហរដ្ឋអាមេរិកបានត្រូវពួកជនបដាអាវុធដោះលែងចេញពីមជ្ឈមណ្ឌលឃុំឃាំងរបស់ពួកគេកាលពីថ្ងៃអង្គារនៅក្នុងតំបន់ Mayandit ដែលពោពេញទៅដោយទូរភិកហើយត្រូវបានដឹកតាមយន្តហោះចេញពីរដ្ឋ Unity ទៅកាន់កន្លែងមានសុវត្ថិភាពលោកស្រី Ken Isa អនុប្រធានតំណាក់តំណងកម្មវិធីនៃការគ្រប់គ្រងនៃអង្គការនោះនិយាយថាពួកមន្ត្រីមូលដ្ឋានបានចាប់ខ្លួនពួកបុគ្គលិកមនុស្សធម៌ទាំងនោះពួកចៅសមុទ្រដែលរឹបអូសយកនាវាដឹកប្រេងនិងនាវិក8នាក់នៅផ្ទៃទឹកប្រទេសសូម៉ាលីកំពុងទាមទារប្រាក់សំណងចំពោះការកានឡើងនៅក្នុងការនេសាទខុសច្បាប់នៅក្នុងផ្ទៃទឹកនៃប្រទេសសូម៉ាលី VOA ផ្សាយជាភាសាសូម៉ាលីបាននិយាយតាមទូរស័ព្ទជាមួយចៅសមុទ្រម្នាក់កាលថ្ងៃអង្គារមួយថ្ងៃបន្ទាប់ពីបរិសទាំងនោះបានឡើងទៅលើកប៉ាល់ដឹកប្រេងហើយបានរឹបអូសយកកប៉ាល់នោះដែលស្ថិតនៅចម្ងាយ30គីឡូម៉ែត្រពីផ្ទៃទឹកទល់មុខឆ្នេរសមុទ្រប្រទេសសូម៉ាលីនៅក្នុងតំបន់នានាដែលរងផលប៉ះពាល់ដោយក្រុមបូកូហារ៉ាមនៅក្នុងប្រទេសនីជេរីយ៉ាកាមេរូនឆាតនិងប្រទេសនីហ្សេកងទ័ពសហភាពអាហ្វ្រិកដែលមានចំនួន 10,000 នាក់កំពុងធ្វើការដើម្បីកំទេចក្រុមភេរវកម្មនោះក្រុមបូកូហារ៉ាមជាអ្នកទទួលខុសត្រូវចំពោះការសម្លាប់មនុស្សជាង 20,000 នាក់ចាប់តាំងពីពួកអ្នកប្រយុទ្ធរបស់កងមនុស្សបានចាប់ផ្ដើមបះបោលនៅឆ្នាំ2009នៅក្នុងតំបន់ភីអេសាននៃប្រទេសនីជេរីយ៉ាកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយ